លោកស្រីនិងកញ្ញាអរគុណចំពោះភក្តីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានជាខណ្ឌប្រភាសារបស់វិទ្យុប្រាំអន្តរជាតិ ASE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយស៊ុងសុភារី តប្រជាជននិយាយថាឆ្លើយតបសំណើរបស់លោកសំរងស៊ីនៅថ្ងៃនេះលោកហ៊ុនសែនបញ្ជាឲ្យអភិបាលក្រុងធ្វើឲ្យជោគជ័យនៅសេវារយន្តក្រុងសាធារណៈចំណែកព័ត៌មានអន្តរជាតិរដ្ឋសភាបានភ្លើងភៀវឲ្យបកសាធារណៈរដ្ឋប្តឹងលោកអូបាម៉ាទៅតុលាការកងទ័ពអ៊ុយក្រែនបានប្រកាសផ្អាកការប្រយុទ្ធនៅភាគខាងកើតមួយរយៈដើម្បីបើកផ្លូវដល់ក្រុមអ្នកស៊ើបអង្កេតអន្តរជាតិឲ្យចូលទៅកាន់ទីតាំងធ្លាក់យន្តហោះម៉ាឡ
ដែលបានផ្ញើលិខិតទៅគណៈបកប្រជាជនកម្ពុជាតាមរយៈលោកសខេងកាលពីម្សិលមិញនៅថ្ងៃនេះគណៈបកប្រជាជនកម្ពុជាបានអះអាងថាគណៈបកនឹងឆ្លើយតបវិញនៅរុស្ស៊ីថ្ងៃនេះតែម្ដងប៉ុន្តែរហូតមកដល់ម៉ោងនេះនៅមិនទាន់មានការឆ្លើយតបពីគណៈបកប្រជាជនកម្ពុជានៅឡើយទេសុនមេសាជូនព័ត៌មាន លោកគៀមជីបបានបញ្ជាក់ថាការស្នើសុំរបស់ប្រធានគណៈបកប្រឆាំងវិញនៅថ្ងៃប្រហ័ននេះតែម្ដងនេះបើតាមការបញ្ជាក់ពីលោកគៀមជីបមិនត្រូវការិយាល័យនយោបាយគណៈបកប្រជាជនកម្ពុជាលោកគៀមជីបបានបញ្ជាក់ថាការស្នើសុំរបស់ប្រធានគណៈបកប្រឆាំងនេះគណៈបកប្រជាជនកម្ពុជាត្រូវការការពិនិត្យពីចិត្តដោយឡែកលោកព្រំសុខាវិញបានលើកឡើងថាសំណើដែលគណៈបកសង្គ្រោះជាតិស្នើនៅសេចក្តីព្រៀងច្បាប់រដ្ឋធម្មនុញ្ញស្ដីពីវិសោធនកម្មមេត្រ
ទុកពេលវេលាឲ្យក្រុមការងារបច្ចេកទេសធ្វើការជាមួយគ្នាជាមុនសិនសូមបញ្ជាក់ថាក្នុងលិខិតផ្ញើទៅកាន់លោកសខេងអបនាយករដ្ឋមន្ត្រីនិងជាមន្ត្រីជាន់ខ្ពស់កម្ពុជាលោកសំរងស៊ីបានស្នើលោកសខេងពិនិត្យលើសេចក្តីព្រៀងច្បាប់ដែលបានផ្ញើជូនបើតាមលិខិតដដែលនោះសមាជិកទាំង 55 រូបរបស់គណៈបក្សសង្គ្រោះជាតិនឹងអាចកំណត់ថ្ងៃចូលបោះសច្ចាប្រណិធាននៅក្នុងព្រះបរមរាជវាំងបានប្រសិនបើបពាជាជនកម្ពុជាទទួលយកនូវខ
tăng bị ngay tìm ở phái phí cả đà mốc. Các nạp bác xung cụ chết nơi mình toàn bằng cầm hợp ngay chỗ sắp bọt nơi không phải bà rộng rì chụp ngay nơi lãng nửa tì. Mình toàn chỗ sắp bọt bổ thá. Các nạp bác xung cụ chết nơi bằng to tiêm tì ở miền ca phòng bình chí cụ ca rồi viên cụm ca nghe cầm nai tùm rung sát tháp bằng rõ sạp hìa. Sát tháp bằng cả nạc mà thì ca chết được chom cả bọt cháu nâng sát tháp bằng rõ thông nâng chì môn sân. សូមគាត់សម្គាល់ថាបើទោះបីជាមានការស្នើសុំការព្រមព្រៀងជាបន្តបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាក៏នៅតែបន្តប្រើយុទ្ធសាស្ត្រត្រជាក់ថ្នមស្ថានភាពដដែលលោកកុលបញ្ញានាយកប្រតិបត្តិអង្គការខំហ្វ្រែតបានអះអាងប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅរុស្ស៊ីថ្ងៃប្រហ័នថាសមាជិកមួយចំនួនរបស់គណៈបកសង្គ្រោះជាតិបានតាក់ទងមកគ្រុកលោកដើម្បីដាក់ពាក្យស្នើសុំធ្វើជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប៉
ដែលធានាពីឯករាជ្យភាពនិងសិទ្ធិអំណាចរបស់គូជបមុននឹងលោកសម្រេចចិត្តដាក់ពាក្យស្នើសុំចំណែកឯលោកជេងវីរៈនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ដែលត្រូវគេឃើញថាជាបេក្ខជនដែលមានសក្តានុពលមួយរូបទៀតក្នុងការជ្រើសរើសជាសមាជិកគូជបខាងគណៈបក្សសង្គ្រោះជាតិនោះមិនបានធ្វើអត្ថាធិប្បាយច្រើននោះទេតែលោកកំពុងតែស្ថិតនៅក្នុងស្ថានភាពពិចារណា ចំណែកក្តារលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាសមាជិកបួនរូបរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបក៏តារបស់គណៈបកសង្គ្រោះជាតិនៅមិនទាន់សម្រេចជាផ្លូវការនៅឡើយទេគណៈបកនិងពិនិត្យទៅលើបេក្ខភាពមួយចំនួនចេញពីគណៈបកចំនួន2រូបនិងចេញពីអង្គការសង្គមស៊ីវិលចំនួន2រូបលោកគួយបានរឿនគឺជាបេក្ខភាពមួយរូបនៃសមាជិកកោជបមកពីគណៈបកសង្គ្រោះជាតិដែលគេបានដឹងជាទូទៅរួចមកហើយចំណែកឯបេក្ខភាពមួយរូបទ
ដំណោះស្រាយនយោបាយដែលមានអាយុកាលមួយឆ្នាំកន្លងមកបន្ទាប់ពីមានការបោះឆ្នោតកាលពីថ្ងៃទី 23 កក្កដាឆ្នាំ 2013 ត្រូវបានរកឃើញដោយមានការប្រំពៃរវាងគណៈបកជាប់ឆ្នោតទាំងពីរកាលពីពេលថ្មីៗនេះអ្វីដែលលេចធ្លោនោះគឺការបង្កើតបាននៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបថ្មីមួយដែលមានសមាជិកភាពចូលរួមពីបុគ្គលឯករាជ្យគឺលោកស្រីពុងឈីហ្គិចប្រធានអង្គការការពារសិទ្ធិមនុស្សលីកាដូដំណោះស្រាយរបស់គណៈបកជាប់ឆ្
ដែលបានចូលប្រឡូកក្នុងការបោះឆ្នោតដែរតែមិនទទួលបានអាសនៈនៅក្នុងរដ្ឋសភាលោកសិនវណ្ណរិទ្ធអគ្គលេខាធិការគណៈបកផ្នែកឈប់ក្រលើកឡើងថា ខ្ញុំមិនឃើញថាមានការប៉ះពាល់អីទៅលើឯកណបកនយោបាយផ្សេងៗដែលធ្លាប់បានចូលរួមការបោះឆ្នោតទេដោយសារតែយើងមានរចនាសម្ព័ន្ធហើយនៅការដឹកនាំនោះគឺថាផ្សេងៗពីគ្នាយើងឃើញថាការបញ្ចូលផ្នែកសិទ្ធិនៅក្នុងឯពីគណបកនយោបាយបើទោះបីជាមានការលាលែងពីគណបកនយោបាយក៏ដោយប៉ុន្តែ នៅនេការរបស់បុគ្គលនោះមានតែការជឿមកខាងមកខាងដែរហើយបើទស្សនៈរបស់ខ្ញុំខ្ញុំស្នើសូមឲ្យមានការរៀបចំចម្រុះវិញមានពីសង្គមស៊ីវិលមានពីអង្គការវិទ្យាសាស្ត្រមកពលរដ្ឋខ្មែរយើងអ្នកតែមានបទពិសោធន៍រៀបចំការបោះឆ្នោតពីជំនាន់អន្តរជាតិឬក៏មន្ត្រីចម្រុះពីអង្គការសហជីវជាតិឯមកដែលជាមន្ត្រីដែលជាបុគ្គលដែលមើលឃើញថា ជាអាយសេរីភាពមួយពិតប្រាកដចា៎ហើយជំវិញរឿងនេះសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មាននេះពីស្ដាននៅព្រឹកថ្ងៃសុខស្អែកនេះតាមរយៈកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុបរិញ្ញអន្តរជាតិ AFE រដ្ឋមន្ត្រីហ៊ុនសែនក្នុងពិធីសម្ពោធស្ពានអាកាសស្ទឹងមានជ័យនៅព្រឹកថ្ងៃប្រហ័សទី61កក្កដានេះបានដាក់ចេញនៅផែនការតឹងរ៉ឹងមួយដោយបញ្ជាឲ្យអភិបាលរាជធានីភ្នំពេញលោកប៉ាសុជាតវងត្រូវធ្វើឲ្យបានសម្រេចនៅសេវារថយន្តក្រុងសាធារណៈរត់នៅក្នុងទីក្រុងភ្នំពេញនៅខែកញ្ញាខាងមុខនេះសាលារាជធានីភ្នំពេញក្រុងដាក់ដំណើរការរថយន្តក្រុងសាធារណៈចំនួន46បន្ថែមទៀតវ៉ាន់សុគន្ធាជួនព័ត៌មានពិសា ដែលមកឃើញថាសេវារថយន្តក្រុងសាធារណៈមិនទាន់មានដំណើរការល្អដោយក្រុមហ៊ុនឯកជនលែងសហការជាមួយសាលារាជធានីភ្នំពេញនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យសាលារាជធានីភ្នំពេញវិនិយោគលើវិស័យនេះដោយខ្លួនឯងជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីក៏បានបញ្ជាផ្ទាល់ទៅកាន់លោកប៉ាសុជាតវងអភិបាលរាជធានីភ្នំពេញត្រូវធ្វើឲ្យសេវារថយន្តក្រុងសាធារណៈនេះទទួលបានជោគជ័យដោយបង្ការរដ្ឋកោដឹកជញ្ជូនដោយរដ្
ដែលមានបាត់អញ្ចឹងយើងត្រូវវិនិយោគខ្លួនឯងដល់ប៉ាសិទ្ធិវងឥឡូវអាយុប្រហែលហ្នឹងហើយ Lục Hồn Sát mà lực làng tha rõ thạp hiệp bá quam trò cả nôm châu rủ chân tực chân chung chẳng lý, đòi rốt mình cho bốn nôm châu nửa tì. Lục nì dô rộng trái của bà bảo cáp phong đại tha, cả tực chân chung phát xong chân vị ca nâng sơ nì sất, rủ chân trông mình trời dục prạng nửa lời. Lục mình chả tha cả mình cho prạng ní cư đám bây chùi cạp bằng thoi cả thuốc đâm nà ta mà tô rõ bà nạp chìa bá, để tực chân chung con côn tờ xà riêng, nâng tình yết và đập hiếp đòi bù kê phong đại. សូមបញ្ជាក់ថាបើតាមគម្រោងសាលារាជធានីភ្នំពេញនឹងដាក់ឲ្យដំណើរការរថយន្តក្រុងសាធារណៈចំនួន40គ្រឿងបន្ថែមទៀតនៅក្នុងខែកញ្ញាខាងមុខនេះនេះបើតាមការបញ្ជាក់ឲ្យដឹងរបស់លោកលងចំងអ្នកនាំពាក្យសាលារាជធានីភ្នំពេញរថយន្តក្រុងទាំង40គ្រឿងនេះនឹងរត់លើផ្លូវ3ខ្សែក្នុងរាជធានីភ្នំពេញដោយខ្សែទី1ចាប់ពីគីឡូម៉ែត្រលេខ9ការតាមរង្វង់មូលស្ពានជួយចង្វាចុះតាមផ្លូវមនីវងរហូតដល់ស្ពានអាកាសក្បាលខ្នល់ឆ្
ដែលមានជួយយងវ៉ាហើយបន្តតាមផ្លូវទំនប់ទួលគោករឺផ្លូវទំនប់70ទៅដល់អង្គតែងទួលគោកហើយបត់តាមវិធីគឹមអ៊ុលសុងឆ្លងកាត់ស្តុបទីនោះចូលដល់ផ្លូវម៉ៅស៊ីតុងរហូតដល់ស្តុបបូកូនិងស្តុបក្រសួងកសិកម្មរួចបត់តាមផ្លូវនរោត្តមឆ្លងកាត់ស្ពីណាកាសក្បាលខ្នល់និងបន្តរហូតដល់ក្រុងតាខ្មៅនិងខ្សែទី3ចេញពីសារីត្រីកាតាមសច្ចៈ នឹងផ្លូវនរោត្តមរួចឆ្លងទៅផ្លូវកម្ពុជាក្រមរហូតដល់ស្តុបសន្ធមុខបត់ឡើងទៅផ្លូវសាពន់រុស៊ីវិញរួចបន្តឆ្លងកាត់ស្ពានអាកាសប្រាំពីរមករារហូតដល់រង្វង់មូលចំចៅជាមួយគ្នានេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានសម្ដែងនៅមោទនភាពចំពោះការកើតឡើងនៅសមិទ្ធផលស្ពានអាកាសដែលស្រុកខ្មែរមិនធ្លាប់មានតរទៅសោះនៅទសវត្សរ៍មុនៗដោយសារតែស្ពានអាកាសចំនួន3ហើយគឺទាំងស្ពានអាកាសទាំងមានចៃនេះបានកសាងឡ
ក្រុមហ៊ុន OCIC ហើយត្រូវចំណាយ អស់ទឹកប្រាក់ 14 លានដុល្លារ ស្ពានអាកាសតិចណូថ្មីទី 4 នេះគឺមានផ្លូវស្ពានអាកាសនិងផ្លូវក្រំដី ក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងជាលើកទី2នៅថ្ងៃទី31កក្កដានេះស្ដីពីស្ថានភាពទឹកជំនន់ទន្លេមេគង្គចំការការព្យាករណ៍កម្ពស់ទឹកជំនន់ទន្លេមេគង្គបានបង្ហាញថាក្នុងរយៈពេលពី2ទៅ4ថ្ងៃខាងមុខទឹកទន្លេមេគង្គឡើងនិងហក់ឡើងខ្ពស់នៅក្នុងខេត្តស្ទឹងត្រែងទឹកនឹងហក់ឡើងខ្ពស់ជាងកម្រិតប្រកាសឲ្យមានការប្រុងប្រយ័ត្នចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3សីហាខាងមុខនេះដែរដែលចំពោះទន្ល
ទឹកក៏នឹងបន្តហក់ឡើងជាបន្តបន្ទាប់បើទោះបីជាបណ្ដាទន្លេទាំងនោះកំពស់ទឹកមិនទាន់ឡើងដល់ខ្ពស់ដល់កម្រិតប្រកាសឲ្យមានការប្រុងប្រយ័ត្នប៉ុន្តែទឹកនឹងហូរចូលគ្រប់បណ្ដាព្រៃទាំងអស់ព្រមទាំងបណ្ដាលឲ្យលិចតំបន់ទន្លេផងដែរក្រសួងធនធានទឹកនៅអូស្ត្រាលីចុងបានអំពាវនាវដល់ប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេមេគង្គទន្លេសាបនិងទន្លេបាសាក់ឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះស្ថានភាពទ
ដែលជាលើកទី1ហើយនៅក្នុងប្រវត្តិដឹកនាំអាមេរិកដែលប្រធានាធិបតីអាមេរិកអាចត្រូវគេប្តឹងទៅតុលាការកាលពីថ្ងៃពុធរដ្ឋសភាអាមេរិកដែលគ្រប់គ្រងដោយបក្សសាធារណរដ្ឋបានបោះឆ្នោតចេញសេចក្តីសម្រេចដែលនឹងអនុញ្ញាតឲ្យប្រធានបក្សសាធារណរដ្ឋលោកជុនបូណឺធ្វើបណ្តឹងប្តឹងលោកអូបាម៉ាទៅតុលាការក្រុមប្រឆាំងចង់ប្តឹងប្រធានាធិបតីអាមេរិកពីបទរំលោភរដ្ឋធម្មនុញ្ញដោយហ៊ានប្រើអំណាចច្រើនជ្រុលរបស់
ប្រធានរដ្ឋសភាអាមេរិកបានបើកភ្លើងខៀវឲ្យប្រធានបកប្រឆាំងគឺលោកចនប៊ុនណឺប្តឹងលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ា សេចក្តីសម្រេចរបស់រដ្ឋសភានេះគឺជាជោគជ័យមួយរបស់លោកចនប៊ុនណឺដែលបានតវ៉ារហូតមកពីការប្រើអំណាចច្រើនហួសហេតុរបស់លោកអូបាម៉ានៅក្នុងនាមលោកជាប្រធានាធិបតីតាមលោកប្រធានបកប្រឆាំងដោយអ้างប្រើអំណាចប្រធានាធិបតីនោះ លោកអូបាម៉ាបានគោរពរដ្ឋធម្មនុញ្ញដែលតម្រូវឲ្យប្រធានាធិបតីត្រូវពិភាក្សាជាមួយនឹងរដ្ឋសភាហើយនឹងអនុវត្តច្បាប់ដែលរដ្ឋសភាបានអនុម័តនោះទេជាក់ស្ដែងបកប្រឆាំងសាធារណរដ្ឋបានចោទប្រកាន់លោកអូបាម៉ាថាបានប្រើអំណាចប្រធានាធិបតីពន្យាពេលអនុវត្តច្បាប់សុខភាពឬក៏ចេញក្រឹត្យនៅឆ្នាំ2012ដើម្បីផ្ដល់ក្តាសស្នាមដល់ជនបរទេសជិត 6 សាញាក់ដោយគ្មានសមយោបល់ឬក៏ពិភាក្សាជាមួយនឹងរដ្ឋសភាដែលតម្រូវដោយច្បាប់រដ្ឋធម្មនុញ្ញនោះទេសមាជិកគណៈបកប្រជាធិបតេយ្យដែលបោះឆ្នោតប្រឆាំងនៅរដ្ឋសភាវិញបានចាត់ទុកបណ្ដឹងលោកប្រធានាធិបតីអូបាម៉ាថាជារឿងនយោបាយដែលរៀបចំដោយបកប្រឆាំងនៅមុនពេលការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិដែលនឹងត្រូវចាប់ផ្ដើមនៅខែវិច្ឆិកាខាងមុខប្រធានបកសាធារណរដ្ឋដែលដឹកនាំរដ្ឋសភាបានរុញច្រានចោលនូវការចោទ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅថ្ងៃទី 2 ខែមករាឆ្នាំ 2022 លោកអូម៉ាមិនមែនជាប្រធានរដ្ឋាភិបាលប្រមាណ 181 ទេ Merok Ebola ដែលកំពុងតែរាតត្បាតនៅតាមប្រទេសនៅក្នុងតំបន់អាហ្វ្រិកកំពុងតែបង្កក្តីបារម្ភកាន់តែខ្លាំងដល់អ្នកជំនាញខាងផ្នែកសុខាភិបាលនៅទូទាំងពិភពលោកកាលពីថ្ងៃពុធម្សិលមិញរដ្ឋាភិបាលលីបេរីយ៉ាដែលជាប្រទេសកំពុងតែរងគ្រោះខ្លាំងដោយមេរោគអេបូឡានេះបានសម្រេចបិទទ្វារសាលារៀននៅទូទាំងប្រទេសហើយមន្ត្រីរដ្ឋាការដែលមិនចាំបាច់មួយចំនួនត្រូវបានដាក់ឲ្យឈប់សម្រាករយៈពេល 30 ថ្ងៃនៅសេរ៉ាលេអនវិញ
ប្រធានាធិបតីទៅនឹងប្រកាសនៅថ្ងៃប្រហ័សនេះដាក់ប្រទេសឲ្យស្ថិតនៅក្នុងភាពអាសន្នដោយសារតែការរាតត្បាតនៃមេរោគអេបូឡាអង្គការគ្រូពេទ្យគ្នាព្រំដែនបានទាញសញ្ញាអាសន្នថាការរាតត្បាតនៃមេរោគអេបូឡានៅក្នុងពេលបច្ចុប្បន្ននេះមានសភាពធ្ងន់ធ្ងរបំផុតដែលគេមិនធ្លាប់ឃើញពីមុនហើយថាវាអាចនឹងមានសភាពកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតរហូតដល់គ្រប់គ្រងដែនបណ្ដាប្រទេសនៅអឺរ៉ុបនិងអាស៊ីកំពុងតែ
ដើម្បីបើកផ្លូវដល់ក្រុមអ្នកស៊ើបអង្កេតអន្តរជាតិឲ្យចូលទៅកាន់ទីតាំងធ្លាក់យន្តហោះម៉ាឡេស៊ីMH17ចំណែករដ្ឋសភាអ៊ុយក្រែនទៅតែបានបោះឆ្នោតច្បាប់អនុញ្ញាតឲ្យប្រទេសហូឡង់និងអូស្ត្រាលីបញ្ជូនក្រុមប្រដាប់អាវុធ9រយ50នាក់ទៅប្រចាំការយាមទីតាំងផ្ទុះធ្លាក់យន្តហោះនោះនៅថ្ងៃនេះដែរនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានចូលជួបនាយករដ្ឋមន្ត្រីហូឡង់នៅទីក្រុងឡាអេដើម្បីពិភាក្ស
ព្រមទាំងបានចងចូលទៅកាន់ទីតាំងដែលយន្តហោះម៉ាឡេស៊ីអឹមអេសដល់7បានធ្លាក់ការពីពីសប្តាហ៍មុននេះគឺជាលើកទី5ហើយដែលក្រុមអ្នកស៊ើបអង្កេតអន្តរជាតិដែលអនុមានដោយក្រុមអ្នកជំនាញរបស់អង្គការដើម្បីសន្តិសុខនិងសហប្រតិបត្តិការអឺរ៉ុបនោះព្យាយាមចងចូលទៅកាន់កន្លែងថ្នាក់យន្តហោះក៏ប៉ុន្តែមិនបានសម្រេចដោយហេតុផលសន្តិសុខតាមកងទ័ពអ៊ុយក្រែនដែលដកស្រង់សម្ដីដោយទីភ្នាក់ងារព័ត៌មានបារាំង AFP ពូអ៊ុទៀននិយមរុស្ស៊ីបានលួចបង្កប់មីននៅជុំវិញទីតាំងដែលយន្តហោះម៉ាឡេស៊ីផ្ទុះធ្លាក់នៅប្រមាណថ្ងៃចុងក្រោយនេះកងទ័ពអ៊ុយក្រែនបានបើកការប្រយុទ្ធយ៉ាងសន្ធឹកទៅលើក្រុមអ៊ុទៀននៅក្បែរកន្លែងធ្លាក់យន្តហោះម៉ាឡេស៊ីដែលជាហេតុធ្វើឲ្យក្រុមអ្នកស៊ើបអង្កេតត្រូវអាក់ខានមិនអាចចូលទៅស្រាវជ្រាវនៅលើទីតាំងធ្លាក់យន្តហោះ មានន័យថាតាំងតែពីថ្ងៃធ្លាក់យន្តហោះជិតពីសប្តាហ៍នោះក្រុមអ្នកស៊ើបអង្កេតអន្តរជាតិនៅមិនទាន់បានចូលទៅពិនិត្យមើលឲ្យជិតនៅលើទីតាំងផ្ទុះធ្លាក់យន្តហោះនិងមិនទាន់បានប្រមូលបំណែកយន្តហោះដែលអាចជាភស្តុតាងបន្ថែមបញ្ជាក់ពីមូលហេតុដែលធ្វើឲ្យយន្តហោះផ្ទុះធ្លាក់នោះទេរហូតមកអ៊ុយក្រែននិងអាមេរិកបានបញ្ចេញសមត្ថកម្មដែលថាយន្តហោះម៉ាឡេស៊ីត្រូវធ្លាក់ដោយសារតែការវាយប្រហារបស់មីស៊ីលដែលក្រុមអ
ដែលបានបង្ហាញទៅលើរុស្ស៊ីមេដឹកនាំរបស់ប្រទេសមហាអំណាចឧស្សាហកម្មហៅកាត់ថាជាប្រាំពីរបានព្រមមានថារុស្ស៊ីនឹងអាចទទួលរងទណ្ឌកម្មសេដ្ឋកិច្ចកាន់តែធ្ងន់ធ្ងរជាងនេះបើសិនជារុស្ស៊ីមិនគ្រប់ដែនអធិបតេយ្យភាពរបស់ប្រទេសអ៊ុយក្រែននៅថ្ងៃប្រហ័នវិញសហភាពអឺរ៉ុបត្រូវបង្ហាញលំអិតពីបញ្ជីទណ្ឌកម្មថ្មីទៅលើប្រទេសរុស្ស៊ីដែលនៅក្នុងនោះគេនឹងដាក់ទណ្ឌកម្មជាពិសេសទៅល
ថាជាអ្នកគ្រប់គ្រងអាវុធនិងវឹកវើនក្រុមអ៊ូទីមបបាយទឹកដីអ៊ុយក្រែនរុស្ស៊ីវិញបានបដិសេធការចាត់ប្រកាសនិងព្រមមានតបវិញថាតនកម្មរបស់អាមេរិកនិងសហភាពអឺរ៉ុបនឹងធ្វើឲ្យទំនាក់ទំនងអាមេរិកកាន់តែល្អកកហើយអឺរ៉ុបនឹងអាចប្រឈមទៅនឹងការឡើងថ្លៃឧស្ម័នដែលអឺរ៉ុបទិញពីរុស្ស៊ីរុស្ស៊ីបានតបតនឹងតនកម្មអឺរ៉ុបដែលបានចាប់ដានលើថ្ងៃប្រហ័សនេះហាមមិនឲ្យនាំចូលនៅផ្លែឈើពីប្រទ
ក្នុងទីក្រុងបាងកករដ្ឋមន្ត្រីការពារជាតិបានឲ្យដឹងថាលោកមេបញ្ជាការចិនរុនរ៉ារុងណេតវ៉ាន់អាយុ56ឆ្នាំត្រូវបានចាប់ខ្លួនដោយយោធាថៃកាលពីព្រឹកព្រលឹមថ្ងៃពុធម្សិលមិញនៅឯសន្តាគារមួយក្បែរតំបន់ផាត់ផុងលោកត្រូវបានចាប់ប្រកាន់ពីបទជំរិតទារប្រាក់ពីអ្នកលក់តាមចិញ្ចើមថ្នល់ជាច្រើនអ្នកការចាប់ខ្លួននេះត្រូវបានធ្វើឡើងបន្ទាប់ពីអ្នកលក់តាមចិញ្ចើមថ្នល់ជាច្រើនអ្នកបាននាំគ្នាប្តឹ
ក្នុងហេតុការណ៍នេះប៉ូលីសក៏ចាប់បានបុរសពីរនាក់ផងដែរការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកលើបញ្ហាបាត់អូក្រិដ្ឋនិងថ្នាំញៀនហៅកាត់ថា OINODC បាននិយាយថាដល់ភាគរយនៃអាភៀននៅលើពិភពលោកគឺផលិតនៅក្នុងប្រទេសមីយ៉ាន់ម៉ាហើយធ្វើឲ្យប្រទេសខ្លាយទៅជាប្រទេសធំលំដាប់ទី2ខាងផលិតអាភៀនដែលជាគ្រឿងផ្សំដ៏សំខាន់នៅក្នុងហេរ៉ូអ៊ីនសូមបញ្ជាក់ថាប្រទេសអាហ្វហ្គានីស្ថានគឺជាប្រទេសដែលផ
ក្រុមមន្ត្រីបានដឹងនៅថ្ងៃប្រហ័នថាមនុស្សរាប់លាននាក់នៅទូទាំងប្រទេសបានធ្វើដំណើរសម្រាប់រដូវកាលឈប់សម្រាកអលអាហាបន្ទាប់ពីពិធីបុណ្យរ៉ាម៉ាដនត្រូវបានបញ្ចប់ទុកដឹកអ្នកដំណើរ48នាក់បានលិចនៅក្នុងទន្លេដែលស្ថិតនៅកោះស៊ូម៉ាត្រាកាលពីយប់ថ្ងៃពុធហើយបានបដាលឲ្យមានមនុស្ស7នាក់ស្លាប់និង13នាក់ផ្សេងទៀតបាត់ខ្លួនចំណែកឯសាឡាងដឹកអ្នកដំណើរ70នាក់បានលិចនៅកោះប៊ូណេអូកាលពីថ្ង
ដែលបានបង្កឡើងដោយសារតែការបាក់ដីនៅក្នុងភូមិខាងលិចប្រទេសឥណ្ឌាដែលបានកាប់ផ្ទះរបស់ប្រជាពលរដ្ឋអស់ជាច្រើនគ្រួសារនៅក្នុងនេះក៏មានការភ័យខ្លាចថាចំនួនអ្នកស្លាប់អាចនឹងកើនឡើងរហូតដល់ទៅ133ហាសនាក់ផងដែរមនុស្សចំនួន23នាក់បានស្លាប់ហើយការពី មនុស្សមកចំនួន23នាក់បានស្លាប់ហើយមនុស្សចំនួន8នាក់ផ្សេងទៀតបានរស់រានមានជីវិតបន្ទាប់ពីទាញចេញពីដីភក់និងកំទេចកំទីផ្ទះសម្បែងនៅក្នុងរដ្ឋមហារាស្ត្ររហូតមកទល់នឹងពេលនេះភ្លៀងហើយនឹងព្យុះនៅតែគម្រាមកំហែងដល់ក្រុមជួយសង្គ្រោះ យើងបានចាប់ព័ត៌មានអន្តរជាតិដល់នាយកតេតងតំណឹងឥណ្ឌាដែរនៅថ្ងៃប្រហ័សនេះលោករដ្ឋមន្ត្រីការបរទេសអាមេរិកជុនឃឺរីបានជួបប្រជុំដំបូងជាមួយនឹងមេដឹកនាំប៉ាក់ស្ដាំនិយមរបស់ឥណ្ឌានៅខណៈដែលលោកព្យាយាមរត់ចំណងមិត្តភាពជាមួយនឹងប្រទេសនេះទន្ទឹមទៅនឹងការកើនឡើងឥទ្ធិពលរបស់ប្រទេសចិននៅក្នុងតំបន់អាស៊ីនោះដំណើរទស្សនកិច្ចរបស់លោកជុនឃឺរីនៅក្នុងទីក្រុងញូដេលីត្រូវបានធ្វើឡើងបន្ទាប់ពីប
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់ការផ្សាយកម្មវិធីព័ត៌មានជាកម្រិតភាសារបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៀតនេះលោកអ្នកនាងនៅបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំជូនដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានសម្ភាសជាមួយលោកសំរ៉ែនស៊ីប្រធានគណៈបកសង្គ្រោះជាតិបទសម្ភាសនៅក្នុងរាត្រីនេះគឺនិយាយពីសមាជិកកូជបក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលសេឌីណានឹងចូលខ្លួនមកអន្តរាគមន៍ជុំវិញក្តីបារម្ភរបស់ពិភពលោកជុំវិញការរាតត្បាតនៃមេរោគអេបូឡាបន្តមកទៀតលោកអ្នកនាងនៅបានស្ដាប់នីតិបទយកការរបស់ចាប់លីសូណាដែលនិយាយអំពីសេចក្តីសង្ឃឹមដែលខ្លាយជាឥតន័យសម្រាប់បេក្ខនារីបនស្រីនាថនិងនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសានៅសប្តាហ៍នេះលោកឆៃហុកផេងសូមលើកឡើងនៅបទពិសោធន៍ខ្លះៗក្នុងអាជីពរបស់លោកជាចៅក្រមនៅប្រទេសបារាំងភ្ញៀវប្រចាំថ្ងៃជាប្រចាំថ្ងៃរបស់វិទ្យុបរាំងអន្តរជាតិ AFE នៅរាត្រីនេះគឺលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានបញ្ជាក់ថាសមាជិក4រូបរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជបក៏តាមខាងគណៈបកសង្គ្រោះជាតិនៅមិនទាន់សម្រេចជាផ្លូវការនៅឡើយទេប៉ុន្តែលោកបាននិយាយថាកញ្ញាកឹមមនោវិជ្ជាកូនស្រីបង្កើតរបស់លោកកឹមសុខាគឺអាចជាបេក្ខភាពម្នាក់នៃសមាជិកកូជបខណៈដែលលោកគួយប៊ុនរឿនគឺជាបេក្ខភាពម្នាក់ដែលគេបានដឹងជាយូរមកហើយសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់វ៉ាសំណប់ជាមួយនឹងលោកសំរងស៊ីដូចតទៅខ្ញុំសូមជម្រាបសួរអាដាមបាទជម្រាបសួរបាទអាដាមកាលពីថ្ងៃពុធម្សិលមិញគណៈបកសង្គ្រោះជាតិបានបញ្ជូនលិខិតមួយច្បាប់របស់អាដាមទៅកាន់អាដាមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានភ្ជាប់នៅសេចក្តីព្រាងរដ្ឋធម្មនុញ្ញស្តីពីវិសោធនកម្មមាត្រា76និងការបង្កើតជំពូកថ្មីទាក់ទងទៅនឹងអង្គការរៀបចំការបោះឆ្នោតតើនេះមានន័យថាជាចុងបញ្ចប់នៃចំនួននយោបាយរយៈពេល1ឆ្នាំមកហើយនេះឬក៏យ៉ាងណាអាដាមខ្ញុំសូមមិនធ្វើអត្ថាធិប្បាយអ្វីទាំងអស់លើលិខិតដែលខ្ញុំបានផ្ញើទៅគណៈបព្វជិជនកម្ពុជាកាលពីថ្ងៃ30ខែកក្កដានេះពីព្រោះលិខិតនេះមិនមែនសម្រាប់យកមកលាតត្រដាងជាសាធារណៈទេហើយតរាបណាខ្ញុំមិនទាន់បានទទួលចម្លើយអ្វីនៅឡើយពីគណៈបព្វជិជនកម្ពុជាខ្ញុំសូមមិនធ្វើអត្ថាធិប្បាយអ្វីទាំងអស់ខ្ញុំគ្រាន់តែសង្ឃឹមថាចម្លើយរបស់គណៈបកប្រជាជនកម្ពុជាជាចម្លើយជីវិតជំនាញដើម្បីបញ្ចប់វិបត្តិនយោបាយនៅប្រទេសកម្ពុជាហើយបើកផ្លូវឲ្យគណៈបកទាំងពីរស
ធ្វើការជាមួយគ្នាដើម្បីបំរើផលប្រយោជន៍ជាតិបាទអាដាមតើមានអ្វីទៀតទេដែលគណៈបកសង្គ្រោះជាតិចង់ទៀនទាឬក៏មិនទាន់ទៀនទានៅក្នុងលក្ខណ៍នានានោះអាដាមអត់មានអ្វីលើសពីអ្វីដែលខ្ញុំបានសរសេរក្នុងលិខិតរបស់ខ្ញុំផ្ញើទៅជូនគណៈបកប្រជាជនទេអញ្ចឹងមានន័យថាតើគណៈបកសង្គ្រោះជាតិនឹងចូលស្បត់នៅក្នុងព្រះបរមរាជវាំងនៅថ្ងៃណាអាដាមបាទដូចខ្ញុំបានបញ្ជាក់ ក្នុងវិខិតនោះអញ្ចឹងដែរបើមានចម្លើយជាវិជ្ជមានគឺពេលនោះយើងអាចរៀបចំកំណត់ថ្ងៃខែគឺរៀបចំពិធីសច្ចាប្រតិធានហើយកំណត់ថ្ងៃដែលតំណាងរាស្ត្រទាំងអស់គឺ123រូបអាចចូលរួមជាមួយគ្នាក្នុងសម័យប្រជុំវិសាមញ្ញនៃរដ្ឋសភាអាចធ្វើទៅ នៅក្នុងអំឡុងសប្តាហ៍ក្រោយបាទអារម្មណ៍តេតងទៅនឹងខ្លឹមសារនៃសេចក្តីព្រៀងច្បាប់រដ្ឋធម្មនុញ្ញនេះមិនខុសពីខ្លឹមសារនៃកិច្ចព្រមព្រៀងរវាងគណៈបកទាំងពីរដោយដែលអារម្មណ៍បានលើកឡើងកាលពីថ្ងៃទី22ខែកក្កដានោះទេប៉ុន្តែខ្ញុំសូមស្រង់នៅត្រង់មាត្រា 152ដែលគណៈបកសង្គ្រោះជាតិសរសេរថាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវជ្រើសរើសក្នុងចំណោមឯកសារជនដែលមានសញ្ជាតិខ្មែរពីកំណត់មាន
ដោយសារលោកស្រីពុងជីកេហើយគណៈបកសង្គ្រោះជាតិគឺគ្រប់គ្រងសំណើរបស់លោកស្រីពុងជីកេម្ដងទៀតខ្ញុំរងចាំចម្លើយពីគណៈបកប្រជាជនកម្ពុជាសិនមុននឹងធ្វើអធិប្បាយអ្វីតទៀតបាទអារ៉មតកតងទៅនឹងកោជបដែរសមាជិកទី9ចេញពីបុគ្គលឯករាជ្យនោះគឺយើងបានរកឃើញហើយគឺលោកស្រីពុងជីកេប្រធានអង្គការសិទ្ធិមនុស្សលេខ2ដែលឡែកសមាជិកបួនរូបរបស់គណៈបកសង្គ្រោះជាតិថាមានអារ៉មគួយបំរឿននិងម្នាក់ទៀតថាជាកូនស្រីរបស់អារ៉ម
ອັດຕອນມີເລື້ອຍນໍນາມະນຽກຊິສະຖາປໍໃນຫຼາຍທີຄືយើងនឹងបើកចំហយើងនឹងគោរពមេត្រានៃរដ្ឋធម្មនុញ្ញចម្ពោះថ្មីនេះស្ដីពីការជ្រើសរើសសមាជិកកោជបថ្មីហ្នឹងគឺយើងនឹងបើកចំហនីតិវិធីគឺត្រូវមានតម្លាភាព ហើយត្រូវសហការជាមួយនឹងគណៈអចិន្ត្រៃយ៍នៃរដ្ឋាភិបាលដើម្បីធ្វើម៉េចឲ្យខ្មែរទាំងអស់មានលទ្ធភាពដាក់សំណុំរឿងជាបេតិភិបហើយយើងនឹងទទួលយកទាំងអស់យើងនឹងពិនិត្យបេតិភិបទាំងអស់ពាក្យស្នើសុំធ្វើជាបេតិជនទាំងអស់ហ្នឹងដើម្បីយើងនឹងឆ្លងឆ្លៃឆ្លងឆ្លៃពីព្រោះថាយើងមិនទាន់បានដឹងថាមាននរណាខ្លះ ចង់ធ្វើសមាជិកកោជបថ្មីនឹងតើគេមានគុណសម្បត្តិយ៉ាងម៉េចខ្លះបន្តែនៅក្នុងនោះមានបេតិភិបកូនស្រីរបស់អាដាមកឹមសុខាគឺកញ្ញាកឹមមនោវិជាដែរទេអាដាមជាអាចជាបេតិភិបមួយរូបមិនគ្មានអ្វីឲ្យធានាថានឹងត្រូវគណៈបក្សសង្គ្រោះជាតិជ្រើសរើសជាផ្លូវការវិជាស្ថាបពរទេ ខ្ញុំនិយាយអបាយមិញក៏ទៅយើងមើលបេតិភិបឲ្យបានច្រើនជាអតិបរមាសន្តានដែលច្រើនកាន់តែល្អបាទអាដាមអាដាមនៅក្នុងការប្រំពរព្រៀងនោះគឺថាការជ្រើសរើសសមាជិកកោជបប្រាំបួនរូបបួនរូបមកពីគណៈបកប្រជាជននិងបួនរូបមកពីគណៈបកសង្គ្រោះជាតិនិងមួយរូបមកពីបុគ្គលឯករាជ្យពីសង្គមស៊ីវិលប៉ុន្តែបួនរូបរបស់គណៈបកសង្គ្រោះជាតិនឹងចាញ់ពីសង្គមស៊ីវិលពីររូបថែមទៀតតើនោះជាបុគ្គលណាហើយដែលអាដាមបានកំណត់នោះអាដាមដូចខ្ញ
ហើយការស្ទឹកស្ទងហើយការស្ទឹកស្ទងនេះនឹងលើបន្តទៀតបាទយើងចង់គាត់ចង់ណាថាធ្វើម៉េចឲ្យមានបៃកភិបមកពីច្រើនមជ្ឈដ្ឋានហើយមជ្ឈដ្ឋានដល់សំខាន់មួយគឺមជ្ឈដ្ឋានសង្គមស៊ីវិលនឹងតែម្ដងពីព្រោះយើងចង់ឲ្យកោជបនឹងអភិក្រិតចង់ឲ្យកោជបនឹងឯករាជ្យយើងឃើញថានៅក្នុងមជ្ឈដ្ឋានសង្គមស៊ីវិល មានអភិប្រិតមានឯករាជ្យហើយនឹងអ្នកដែលមានសមត្ថភាពខ្ពង់ខ្ពស់ដែលអាចបំពេញតួនាទីសមាជិកកោជបនេះបំពេញយ៉ាងត្រឹមត្រូវគួរឲ្យទុកចិត្តតាមពេលណាទៅយើងអាចដឹងពីសមាជិកនេះបាទតើយើងចូលប្រជុំសភាយើងពីកោជបគ្នារវាងគណៈបកទាំងពីរនៅក្នុងជួរ
ក្រកកម្មវិធីអចិន្ត្រៃយ៍ហើយយើងនឹងបំពេញបែបបទតាមអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញថ្មីបាទមេត្រាថ្មីចំពុកថ្មីនេះបាទតើអនុម័តរដ្ឋធម្មនុញ្ញអនុម័តវិសោធនកម្មរដ្ឋធម្មនុញ្ញនឹងហើយយើងយកចំពុកថ្មីតាក់ទងនឹងកលជបយកមកអនុវត្តទាំងអស់គ្នានៅក្នុង នៅក្នុងនិតិក្នុងគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋាភិបាលអញ្ចឹងមានន័យថាការតែងតាំងសមាជិកគោជបពីគណៈបក្សប្រជាជាតិត្រូវកាត់ចេញក្រោយពីការចូលប្រជុំសភាមិនអញ្ចឹងអារ៉ាំបាទច្បាស់ណាស់បាទអារ៉ាំអារ៉ាំតើបញ្ហាអតិភិបអ្វីខ្លះដែលគណៈបក្សសង្គ្រោះជាតិនឹងលើកឡើងចូលមកដោះស្រាយមុនគេនៅពេលដែលគណៈបក្សនេះចូលរួមប្រជុំសភានាពេលខាងមុខនោះអារ៉ាំទីមួយរៀបចំឲ្យប្រតិយុទ្ធមានលំនឹងឲ្យមានទំព័រ
chia đầm na cá ao ban sáp tây nưng ở vây địa dân hai tha là thịt chia tập trái xẻ rẫy bẹ hụt bạc cứ cái nắp bạc chẳng pi nó cứ thui ca chỉ mùi khía chết cơ rúp khía từ bên từ mớ chết sát hại ca chỉ mùi khía hơi chết rót mặt tệ thịt sơn អារ៉ាំអារ៉ាំតកតទៅនឹងខ្លឹមសារនៃសេចក្តីព្រៀងរដ្ឋធម្មនុញ្ញបន្ទាប់មកជាអារ៉ាំមិនបានអធិប្បាយក្រោយពេលមិនទាន់មានការឆ្លើយតបពីគណៈបកប្រជាជនយ៉ាងណាក៏ដោយប៉ុន្តែអារ៉ាំមានសំណួរច្រើនពីអ្នករីគុណទៅលើគណៈបកសង្គ្រោះជាតិពិសេសពីអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិកន្លងមកនេះជុំវិញការចូលប្រជុំសភារបស់អារ៉ាំអារ៉ាំក៏បានបញ្ចូលហើយនៅក្នុងមហាសន្និបាតរបស់គណៈបកសង្គ្រោះជាតិកាលពី
ពីរបស់បាតកោនៅផ្លូវវែងស្រែងហើយឬក៏ចំណែកអាដាមសូមបងប្អូនជួយរំជួយយើងម្តងទៀតមុននឹងធ្វើការវិនិច្ឆ័យពីតម្លៃអ្វីមួយសូមមេត្តារងចាំរងចាំបន្តិចសិនរងចាំមើលលទ្ធផលនៃការងារដែលគណៈបកសង្គ្រោះជាតិកំពុងតែបំពេញមិនអាចវិនិច្ឆ័យហើយជាពិសេសមិនអាចចូលទៅព្រៀងៗ ยิ่งเหมือนตอนดั้งเหมือนตอนเคยถ้าบ้านรัฐบาลอย่างไม่เพื่อจะจับรายสอบแต่ตัวจะยังอาจจะได้ซ้ำๆเป็นเชี่ยท่าคณะปะสังคุชิตในเรื่องสร้างกู้สมเหอระบบรุ่นอะไรกู้สมเหอนี่คือสมัครตรังจิมวิจิตรมันขบชันแกจิตรอาไว้ไว้ในยุคคือการไปชาติพ่อไปยอดปฏิจิตการไปชาติเพื่อจิตรทำไมที่มันไม่เพื่อไว้ที่ประหยัดในเงินชันแกในปฏิจิตรทำไมนั่นคือการสมเหอ ที่กู้ได้กู้ได้ยิ่งกว่าอัพเงินพลัดลงที่กู้ได้ยิ่งเลยแบบได้กู้ได้ยิ่งคือสองครูเชียร์ยิ่งตั้งแต่ออกเคลียร์ทางปฏิจิตยิ่งกับองค์จะเห็นเหตุโดยเฉพาะตอนสองครูเชียร์ตอนแต่ยิ่งอยู่ไปทำไมตอนแต่ยิ่งเนี่ยมันนอนทำไมตอนแต่ยิ่งการวิธีทำไมหรือเรื่องครบครองปฏิทินทำไมไม่ให้แต่ยิ่งกับองค์ไปจุ่มเรื่องเอาสมัยมาหนึ่งให้กูได้หรือเปล่าที่ใต้อ่างไฟแต่ยิ่งกา ปัจจัยหรือยินการสายแปรคลาเอาทราบเป็นการศึกษาคือยุทธศาสตร์ยุทธศาสตร์มีอัตราผู้สร้างดอกมะกาหรือเปล่าที่ปัจจัยอันนั้นตายคณะปัจจุบันชีวิตในตัวเขาตรายจะได้จมพูเนี่ยสลับบัดมองชีวิตในขนมปัตตะกรรมในปีกลองมกหายชีพเสพปีพรอดมุจนุนกดจองบานดอกมะสายพริมพริมเกะตรงจะนั่งได้ทีจะดามได้โอเวอร์ไลน์ระยะปีจะจานชนะมาข้างในอันนั้นปัจจุบันอย่างไรเนี่ยยิ่งจองดอกสายที่จะปัญหาได้ทีปัญหาตลาดตาปกเลยเรื่องนั้น ก็ใครอย่างมันก็จะมีอำนาจก็จะขั้นอำนาจปัญญาใครก็ยิ่งเหมือนแม่นทุบปัตตะกรรมปันได้ทียิ่งเหมือนแม่นทุบปัตตะกรรมเรียบจอมตลาการทำไมอาสัมยิ่งมันแม่นก่อนจะทุบปัตตะกรรมตีตีต่อไฟไปหาปรุงการต่อไฟไปหาจุดอันต่อแบบนี้ก่อนจะทุบปัตตะกรรมการที่ไปชื่อบ้านก่อนจะทุบปัตตะกรรมกำลังจะใช้มันอาจทุบจังบ้านนี่ ยิ่งบอชนาวไฮโกโจบอมันคลาดโดมันเรียกจำดังวิ่งยิ่งบอชนาวเตยยิ่งแจงกี่ทิศยิ่งไปหาโดยมุนทิศยิ่งทัวร์ปัตตะกรรมไอ้ตาได้ตาได้ตาได้อันนี้แจงไอ้ตาอ๋อแจงเฮ้ยตอนจำไม่ตอนจะโดโกโจบอันเล็กโดมันชุกใจให้บอกโอ้จับการคืนยังไงก็จะยิ่งทัวร์ปัตตะกรรมรวยเตยยิ่งเตยจะใจช่วยกระดาษปัจจุบันกระดาษปัจจุบันอะไรนี้ที่ทัวร์สองปัจจุบัน
ចូលប្រមបដោតចូលបោះឲ្យបងប្អូនអាចវិនិច្ឆ័យចូលបោះថ្មីមិនមែនទៅចូលបោះចាស់ទេបាទនេះមានន័យថាជាគោលជ័យរបស់គណៈបក្សប្រជាជាតិហើយឬក៏គណៈរដ្ឋមិនទាន់ទេកុំអះអាងកុំសប្បាយឆាប់ពេកតែខំខំជានិច្ចដើម្បីឈ្មោះទៅរកគោលដៅរបស់យើងហើយស្របតាមគូជំហររបស់យើងគឺស្មោះត្រង់ជាមួយប្រជារាស្ត្រការពារប្រទេសជាតិហើយសង្គ្រោះជាតិយើងទាំងអស់គ្នា អរគុណច្រើនអាដាមដែលសារពេលវេលាយើងអស់ហើយខ្ញុំសូមអរគុណចំពោះអាដាមសំរិទ្ធីប្រធានគណៈបក្សសង្គ្រោះជាតិដែលបានផ្ដល់បទសម្ភាសន៍នៅក្នុងនីតិភ្ញៀវប្រចាំខែរបស់វិទ្យុប្រាំងអន្តរជាតិ AFP ខ្ញុំសូមជម្រាបលាអាដាមអរគុណជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយអសតិណាលគីណាមួយសម្រាប់ការជួយចុកចាប់មួយគីណាអ៊ីបុយសម្រាប់ព្យាបាលហើមក្រេកខ្លោះកម្ពុជាឡៃក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម
ATP បើកចំហទីផ្សារការងារតំបន់និងសកលលោកដល់និស្សិតខ្មែរនិងធនាគារអេស៊ីលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត មេរោគអេបូឡាដែលកំពុងតែរាតត្បាតនៅតាមប្រទេសក្នុងតំបន់អាហ្វ្រិកកំពុងតែបង្កក្តីបារម្ភកាន់តែខ្លាំងដល់អ្នកជំនាញខាងផ្នែកសុខាភិបាលនៅទូទាំងពិភពលោកការពិធីពលមសាមញ្ញរដ្ឋាភិបាលលីបេរីយ៉ាដែលជាប្រទេសកំពុងតែរងគ្រោះខ្លាំងដោយមេរោគអេបូឡានេះបានសម្រេចបិទទ្វារសាលារៀននៅទូទាំងប្រទេសហើយមន្ត្រីរដ្ឋាភិបាលបានចាំបាច់មួយចំនួនត្រូវបានដាក់ឲ្យឈប់សម្រាកនៅរយៈពេល30ថ្ងៃនៅសេរាលីអូនវិញប្រធានាធិបត
ដែលមានការប្រកាសថាអ្នកជំងឺអេបូឡានៅក្នុងពេលបច្ចុប្បន្ននេះមានសភាពធ្ងន់ធ្ងរបំផុតដែលគេមិនធ្លាប់ឃើញពីមុនហើយថាវាអាចនឹងមានសភាពកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតរហូតដល់គ្រប់គ្រងលេខបានបណ្ដាប្រទេសនៅអឺរ៉ុបនិងអាស៊ីកំពុងតែបង្កើនការប្រុងប្រយ័ត្នខ្ពស់ផងដែរដើម្បីត្រៀមទប់ទល់នឹងមេរោគដ៏កាចសាហាវនេះ នៅក្នុងនេតិប្រតិកម្មអន្តរជាតិប្រចាំថ្ងៃនៅរាជធានីនេះជាមានបទអន្តរាគមន៍ពីសេវីណាជុំវិញក្តីបារម្ភរបស់ពិភពលោកជុំវិញការរាតត្បាតនៃមេរោគអេបូឡាជំរាបសួស្តីណាជំរាបសួរពេរីនេះក្រុមអ្នកជំនាញខាងផ្នែកសុខាភិបាលមកពីអង្គការគ្រូពេទ្យគ្មានព្រំដែនបានទាញសញ្ញាសន្និដ្ឋានថាការរាតត្បាតនៃមេរោគអេបូឡានៅក្នុងតំបន់អាហ្វ្រិកខាងលិចហើយគិតមកទល់ពេលបច្ចុប្បន្ននេះមានប្រទេសចំនួន3ដែលកំពុងទទួលរងការរាតត្បាត
ហើយអ្នកជំងឺត្រូវស្លាប់ទៅក៏ប៉ុន្តែគេមិនឃើញមានករណីឆ្លងរាលដាលទៅមនុស្សផ្សេងទៀតទេអញ្ចឹងមកទៅបច្ចុប្បន្នហ្នឹងករណីរាតត្បាតហ្នឹងគឺមានតែក្នុង 3 ប្រទេសខាងលើហ្នឹងទេ បើយើងនិយាយពីចំនួនជនរងគ្រោះវិញចាប់តាំងពីការរាតត្បាតនៃមេរោគអេបូឡាហ្នឹងបានចាប់ផ្ទុះឡើងកាលពីខែមីនារហូតមកទល់ពេលបច្ចុប្បន្នហ្នឹងគឺមានមនុស្សស្រុកទាំងអស់1201នាក់ដែលបានឆ្លងមេរោគអេបូឡាហើយនៅក្នុងហ្នឹងមាន 670អ្នកត្រូវស្លាប់មានន័យថាអត្រានៃការឆ្លងហើយស្លាប់ដោយមេរោគអេបូឡាហ្នឹងគឺមានរហូតដល់ទៅជាង50%ឯណោះអភិរិទ្ធនេះណាតើមេរោគអេបូឡានេះមានភាពកាចសាហាវត្រឹមកម្រិតណាដែរហើយតើគេមានថ្នាំវ៉ាក់សាំងបង្ការឬក៏មានវិធីព្យាបាលដែរឬទេ ពេលមេរោគអេបូឡានឹងត្រូវបានកត់ឃើញដំបូងតាំងពីឆ្នាំ1976នៅសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោនៅក្នុងតំបន់អាហ្វ្រិកក៏ប៉ុន្តែរហូតមកទល់នឹងពេលបច្ចុប្បន្នហ្នឹងគេមិនទាន់រកឃើញវ៉ាក់សាំងដើម្បីបង្ការមេរោគនឹងនៅឡើយទេក៏ប៉ុន្តែគេអាចមានវិធីព្យាបាលបានគឺមិនដូចជាជំងឺអេដស៍ទេគ្រាន់តែថាអត្រានៃការស្លាប់ដោយការឆ្លងមេរោគអេបូឡានឹងទោះបីទទួលការព្យាបាលក៏ដោយក៏វានៅតែមានកម្រិតខ្ពស់ បើតាមអង្គការគ្រូពេទ្យគ្មានព្រំដែនគេថាមេរោគអេបូឡានឹងគឺជាមេរោគដែលកាចសាហាវបំផុតនៅលើពិភពលោកគឺវាអាចមានអត្រានៃការស្លាប់ខ្ពស់រហូតដល់ទៅ 90% មានន័យថានៅក្នុងចំណោមអ្នកជំងឺដែលឆ្លងមេរោគអេបូឡាចំនួន 10 នាក់គឺអាចមានដល់ទៅ 9 នាក់ដែលអាចត្រូវស្លាប់ហើយអត្រានៃការស្លាប់អាចត្រូវកាត់បន្ថយបានច្រើនប្រសិនបើអ្នកជំងឺប្រញាប់ប្រញាល់ទៅមន្ទីរពេទ្យទាន់ពេលវេលាដើម្បីស្វែងរកការព្យាបាលក៏ប៉ុន្តែបញ្ហាចាំគឺនៅត្រង់ថា រោគសញ្ញានៃជំងឺអេបូឡានឹងគឺពិបាកនឹងកំណត់ច្បាស់លាស់តាមអង្គការសុខភាពពិភពលោកអ្នកការជំងឺអេបូឡានឹងអាចមានរោគសញ្ញាស្រដៀងទៅនឹងជំងឺជាច្រើនផ្សេងទៀតដូចជាមាន
ដែលអាចនាំឲ្យអ្នកជំងឺនឹងមិនដឹងខ្លួនថាខ្លួនឯងនឹងឆ្លងមេរោគអេបូឡាហើយក៏មិនប្រញាប់ប្រញាល់រួចរាល់ទៅអំពីពេលតាំងពេលវេលាភីរីអញ្ចឹងតើមេរោគអេបូឡានេះឆ្លងរាតត្បាតដោយរបៀបណាដែរ បាត់តាមអង្គការសុខភាពពិភពលោកប្រភពដើមនៃមេរោគអេបូឡាដំបូងឡើយគឺចេញពីសត្វជ្រឹងមួយប្រភេទនៅអាហ្វ្រិកហើយចេញពីសត្វជ្រឹងហ្នឹងមេរោគអេបូឡាក៏អាចឆ្លងទៅសត្វផ្សេងៗទៀតហើយរហូតឆ្លងទៅដល់មនុស្សហើយរាតដាលកាន់តែខ្លាំងគឺតាមរយៈការឆ្លងពីមនុស្សទៅមនុស្សហើយមេរោគអេបូឡាឆ្លងពីមនុស្សទៅមនុស្សគឺតាមរយៈការប៉ះពាល់អ្នកជំងឺដោយផ្ទាល់ឬក៏ប៉ះពាល់កំហាឈាមឬក៏កំអួតរបស់អ្នកជំងឺក៏
ដែលមានការប្រកាសថាមេរោគអេបូឡាកំពុងតែព្យាយាមផ្សព្វផ្សាយជាពិសេសទៅដល់ប្រជាជននៅក្នុងតំបន់អាហ្វ្រិកខាងលិចដែលកំពុងតែប្រឈមមុខនឹងការរីករាលដាលនៃមេរោគអេបូឡាពីព្រោះគេមើលឃើញថាប្រជាជននៅក្នុងប្រទេសអស់ទាំងនោះកំពុងតែនាំគ្នាភ័យខ្លាចខ្លាំងជ្រុលដែលគេគិតថាមេរោគអេបូឡាអាចឆ្លងតាមខ្យល់ដង្ហើមគឺដោយគ្រាន់តែនៅក្បែរ ឬនៅក្នុងបន្ទប់ឬនៅក្នុងអាគារជាមួយនឹងអ្នកជំងឺគឺអាចឆ្លងមេរោគនឹងបានហើយការភ័យខ្លាចជ្រុលហួសហេតុនឹងវានាំឲ្យគេពិបាកក្នុងការទប់ស្កាត់ការរីករាលដាលនៃមេរោគអេបូឡាពីព្រោះថាអ្នកខ្លះខ្លួនអាចឆ្លងមេរោគអេបូឡាមានអាការៈគ្រុនក្តៅរាករកក្អួតជារោគសញ្ញាអេបូឡាក៏ប៉ុន្តែចេះតែអល់ឯងមិនហ៊ានទៅមន្ទីរពេទ្យដោយសារតែខ្លាចឆ្លង មេរោគអេបូឡានឹងពីមន្ទីរពេទ្យមកវិញហើយដោយសារតែមិនទៅមន្ទីរពេទ្យអត់គេពិនិត្យក៏មិនដឹងថាខ្លួនឯងមានជំងឺអេបូឡាក៏មិនបានទទួលការព្យាបាលហើយគេចេះតែទុកអញ្ចឹងទៅបញ្ហាគឺទុកទៅអាចចម្លងទៅដល់អ្នកដទៃផ្សេងទៀតពីរីនេះខ្ញុំមានសំណួរមួយទៀតគឺថាតើមេរោគអេបូឡានេះអាចនឹងរាលដាលចេញពីអាហ្វ្រិកទៅកាន់តំបន់ផ្សេងៗទៀតដែរឬទេ តាមនៅក្នុងតំបន់ផ្សេងទៀតក្រៅពីអាហ្វ្រិកដូចជានៅអឺរ៉ុបឬក៏អាស៊ីជាពិសេសគឺវាអាចឆ្លងតាមរយៈការធ្វើដំណើរតាមយន្តហោះអញ្ចឹងហើយបានជាប្រទេសជាច្រើនទាំងនៅអឺរ៉ុបនិងអាស៊ីកំពុងតែចាប់ផ្ដើមដាក់វិធានការតាមដានមើលអ្នកដំណើរពីតំបន់អាហ្វ្រិកខាងលិចដែលមើលទៅមានរោគសញ្ញាប្រហាក់ប្រហែលនឹងរោគសញ្ញាអេបូឡាដើម្បីធ្វើយ៉ាងម៉េចស្ទាក់ចាប់ករណីអេបូឡាដំបូងនឹងឲ្យបានទាន់ពេល ដើម្បីបង្ការកុំឲ្យវាឆ្លងរីករាលដាលទៅក្នុងប្រទេសរបស់គេហើយអង្គការអាកាសចរស៊ីវិលអន្តរជាតិក៏កំពុងតែជជែកពិភាក្សាជាមួយនឹងអ្នកជំនាញខាងមេរោគអេបូឡានឹងដែរដើម្បីសិក្សាមើលអំពីវិធានការដែលគេអាចអនុវត្តចំពោះក្រុមហ៊ុនអាកាសចររឬក៏នៅតាមពលានយន្តហោះអន្តរជាតិមួយចំនួនដើម្បីបង្ការការរីករាលដាលនៃមេរោគអេបូឡានឹងអភិរិយអរគុណឌីណាសម្រាប់បទអន្តរកម្មនៅយប់ថ្ងៃនេះ យុវតីបូនស្រីនាតដែលឈានជើងចូលប្រឡងចម្រៀងសកលលើកទី3ឆ្នាំ2014ជាមួយនឹងបទប្រលឹងនាងឧបមាធ្លាប់បានសង្ឃឹមថាទទួលជោគជ័យជាទីគាប់ចិត្តពេលត្រឡប់ទៅផ្ទះវិញប៉ុន្តែលទ្ធផលស្ថានភាពនៅថ្ងៃទី31កក្កដានេះមិនបានធ្វើឲ្យនាងរីករាយឡើយសំឡងនាងស្ដាប់បទជការដែលជាការរៀបចំជូនដោយចាប់មិថុនាដូចតទៅមូលហេតុដែលខ្ញុំមកប្រឡងនេះ គឺខ្ញុំចង់លើកស្ទួយវប្បធម៌ហើយណាមួយខ្ញុំស្រឡាញ់វិស័យសិល្បៈនឹងតាំងពីក្មេងមកប៉ុន្តែដល់ពេលអញ្ចឹងហើយម្ដងនេះខ្ញុំមកប្រឡងខ្ញុំនឹងយកចិត្តជំនះឲ្យបាននេះជាការតាំងចិត្តរបស់បេក្ខនារីបនស្រីនាតក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៃមហោស្រពប្រឡងចម្រៀងសម័យសកលលើកទី3កាលពីថ្ងៃទី21ខែកក្កដា
ហើយសាមហោស្របដល់ធំលវឹងលវើយលីហើយតារាចម្រៀងប្រុសស្រីដែលទើបរះថ្មីយុវតីវ័យ15ឆ្នាំដែលមកពីភូមិក្រាំងមេត្រីឃុំស្គូស្រុកសំរោងតោងខេត្តកំពង់ស្ពឺត្រឡប់ទៅស្រុកកំណើតវិញទាំងអលឡឡៃនិយាយដោយទឹកភ្នែករលីងរលងផងបនស្រីនៀតថ្លែងដូចនេះថាបើសិនជាអាចអូននឹងមកប្រឡងម្ដងទៀតតែបើលើកនឹងប្អូនមកម្ដងទៀត เล่นเงียบจำนวนจะเครื่องไอหมองยุบไตสมบูรณ์สระแอมกัมปูประหารมวยไม้ท่าสปรามรูปนี้บ้านในดังอัมพีกาเปรงไพร์รบเนียนขนงกาหัดเชียงมุนเปโชรวมประลองอ่อนอย่าเต้าตัวจับอ่อนเป็นเปตมเนียบันมันโมฮันเนอร์มันตีกลายตาควัดกันข้างตีบาบทอนนั่งแต่อ่อนนึกเสียอย่าเต้าขัดคอมาบอมโมปีสลาวิ้งช่วยเธอการเงียบเสียให้ ก็ไอ้กระดาษเยอะเต้าช่วยเฟอร์ก็ปุ่มนายเยอะนะบ่งช่วยควาดกระดาษชิ้นเรียงกระดาษนายเพลิดตรงเพลิดใจจังยมคำตั้งเยอะเต้าฟังออฟฟิศสมัครเพียบมาด้านนั้นก็ยมนอตคำตั้งตัวยมมันชอบจุ่มตีมวยก็ยมจุ่มตีมวยติดปีแต่ยมบัดนั้นยมคำตั้งรอดไงมองสำหรับยมตุบใบอ่ะชอบมันชอบเอาตะโกนมาหมดหลังสบายเช็ดจังเอาตัวเนี้ย เนี่ยจะตามจะตูโตน้ำเหมือนนักเองโกนบางโจนตูโตกี่นะนักเองจะอัดโตจัดได้หนาอ่อนอัดโตจัดเป็นกลางเนี่ยจะพาใจโจยยังเจ้าเจ้าเนี่ยยังอัดมายังเราหนูยังอัดเราดาลเก่งจังเอายังมองจังเอาเจ็ดสายยุ่มยังไงยังหาจังนะอ่อนจ้าแต่เราตูใบนักเองสายยุ่มก็ยังอัดโตจัดได้ អ្នកស្រីសឿនសុខឿនដែលត្រូវជាម្ដាយរបស់ស្រីនៀតសម្រានមិនសូវលក់លុះឡើយអំឡុងពេលស្នាក់នៅភ្នំពេញចិត្តកលាខែដោយសារតែជួនកូនមកប្រឡងជ្រៀងនឹងគេដោយទុកឲ្យប្តីរបស់គាត់នៅស្រុកស្ត្រីជាម្ដាយដែលធ្លាប់នៅផ្ទះខ្ពស់ពីឈើប្រក់ក្បឿងគាត់ជំនវិញដោយដើមឈើទុយធំពិតជាមិនធ្លាប់នឹងការស្នាក់នៅក្នុងទីក្រុងភ្នំពេញឡើយឲ្យតម្លៃជួនមក គាត់ប្របាក់អាហ្នឹងឯងម៉ែកូនត្រីមានដូចកូនប្រុសឯងកូនប្រុសគាត់អាចជូនមកបានកូនត្រីចឹងគាត់អត់ទៅដឹងទុករយៈកូនទេចាមានតម្លៃតែនិយាយរួមទៅខ្ញុំអត់ទៅចេះសម្រានអារឿងសុខាគេដូចថាយើងនៅត្រែដឹងស្រាប់មកដឹងអារឿងមានបញ្ហាឈឺកាត់ទីទួលចឹងចេះអត់ទេណាអូនចាពួកអីយើងនៅនោះសម្រានតាមក្រេក แกได้ยังไงนะอ๋อจ้าไอ้โมโนในสตูลเป้โนนุกับองกับไอ้ยังเต้ายังดอกตูงจังงั้นนะอ๋อตามพัฒน์ไรเนียดนำมาได้รบเนียงมันแมนเมาแต่ปีเนี้ยนุตีผู้กอดเมาจีมวยเนี้ยสลับเสียงเตี้ยกราวการดังน้องรบโลกเตี้ยดีโป้ได้จีมันไตรในมันตีว่าปะท้อใครกับปูสปือปีดาวมอจีโดนจีโดนต้องเล่นเพลงกา มาหนอเล่นเล่นการจังย่อมเดาทางมาปัจจุบันย่อมกรุ๊ปกรองทางนั้นต่างอ้อทางกรมกับไปนี้กรมกับสะกรมยิ่งเตะกรมละข้าวกรุ๊ปประเภทตลับปะกรุ๊ปประเภทคือย่อมจะกรุ๊ปกรองนั่นน้องชายจังย่อมสกอลจะโดนสกอลจะโดนเมื่อเราตลอดสกอลเจ้าตั้งแต่ปีเราโตให้เด็กเชียงไปรู้ย่อมจะได้ไปลองประมาณไรในจำเรียงสมัยเดียร์ตัวบ้านจะนำทางเล่นมวยประมาณไรประมาณไรเอ๊ะบ่าไอ้กรอยหมดเตี้ยเออนำพีบอลอ่ะปีนี้ย่อมหาเวทต่อไปลองรอเตี้ย ก็เป็นเราแต่เมียนตะลองไปรู้ปาไปรู้นั่งให้ปัตย์ยังมันอาโยมาบ้านไอ้ซาเบียตื่นมาอยู่ดับรามชนะมันตอนแก่นี่คืออยู่ดับผมเปิดดับผมใบชนะไหมปาจังเดียอาติงรูปเป็นเรียงอาโยมาบ้านปาจังยังสกอลตังตีเยนเราอยู่ดับปีชนะมาหาเดียดับปีชนะมาทำเลยละอ้อน้องจะน้องเนี่ยจำเรียงจะอ้อมันท่าเบอร์เครื่องกระทำน้องเนี่ยน้อมน้อมเจ้าอะไรนั่งมองน้องมันกระทำสำเร็จอยู่ละอ้อนางนั้น ปัตย์สลับปะก็ต้องอ้อกีตัวสกอตฮาวิเชจีจีไม่ใช่ดำเนินสำเร็จโคตรสิ่งเกี่ยวบ่าวตัวใบจีสไรเนียดมันบานจำนัดธนาละอ้อมังพอดก็ได้ก็เนี่ยมันอาจบ่บ้องสลับปะบานลอยปัตย์โกนเนี่ยใส่เสื้อสกเขื่อนก็มันงบนั่งสลับปะระหูดอกเพลกาสักซานุได้บ่อย่าเต้าเราจะเอาสไลมีใส่สลับปะนั่งตั้งเป็นขมิ้นมองโดยลงครูปันใหญ่แทนเอ้ย เราเยอะข้อหนักการมดเลี้ยงคือวิชาสลับปะชอบเครื่องบรรทัดในหน้ากันเลยตามการบรรทัดบน
ពេលតាមអីចឹងហ្នឹងគឺមានវិស័យសិល្បៈជាប់ខ្លួនរហូតអូនគិតថាបើគេហៅតែប្អូនអត់ទាន់សម្រេចចិត្តបានថាទទួលជាមួយគេព្រោះប្អូនចង់រៀននៅបានចប់ខ្ញុំឡើងផងតែប៉ុណ្ណឹងហើយការបានទៅទីរៀនក្រុមហ៊ុនជាតិផ្សេងៗគង់អាចបានតែប្អូនចង់រៀននៅចប់ហើយចេះដឹងសិន ខ្ញុំនិយាយពីភាសាហូនីកប៊ីឡាំងនៅក្នុងនាមទីខ្ញុំនិយាយពីភាសារបស់យើងនៅថ្ងៃប្រុសនេះលោកឆៃហុកផេងសូមលើកឡើងនៅបទពិសោធន៍ខ្លះៗក្នុងអាជីពរបស់លោកជាចៅក្រមនៅប្រទេសបារាំងដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅ ព្រៃមនអ្នកស្ដាប់ជាជួរអេរីស៊ីជាទីមេត្រីខ្ញុំសូមជម្រាបជូនក្នុងព្រឹត្តិបត្តិថ្ងៃនេះនៅបទពិសោធន៍ខ្លះៗផ្ទាល់ខ្លួនក្នុងការប្រកបអាជីពរបស់ខ្ញុំជាចៅក្រមនៅប្រទេសបារាំង C'est le thème de notre chronique. De nos jours, la justice est rendue au nom du peuple. Autrefois, elle était rendue au nom du Dieu. Quant à la forme de la justice, elle est multiple. On peut citer la forme multimédia, retransmission radiophonique et télévisuelle d'un procès, et la forme à huis clos sans publicité aucune. La justice divine avait existé dans les années 60 au Cambodge, durant lesquelles le prince Sihanouk, chef de l'État, rendait justice seul, à l'amiable avec les partis. C'est une sorte d'arbitrage, dirions-nous. ខ្ញុំពំបានយល់អត្ថន័យនៃការប្រមាននេះឡើយរួចហើយក៏នៅដកជាប់ក្នុងខួរក្បាលរហូតឥឡូវនេះខ្ញុំបានយល់ថាអាជីពជាអ្នកកាត់ក្តីគឺយើងធ្វើឲ្យគូភាគីណាមួយមានការក្តៅក្រហាយក្នុងចិត្តពីព្រោះយើងជាចៅក្រមបានសម្រេចឲ្យគាត់ចាញ់ក្តីក្នុងករណីមួយនោះឯង Se termina par le versement d'une certaine somme d'argent au plaignant, somme provenant de la caisse de l'État. Cette forme de justice aboutissait rarement à une condamnation. Le prince se contentait d'ordonner une enquête et de fixer le calendrier de suivi de l'affaire. En France, dans nos palais de justice, on dit la mise en état d'une affaire. ដែលប៉ុនប៉ងសម្រាប់ប្រពន្ធគាត់ក្នុងការស្មានច្រឡំថានាងមានសហាយជនជាប់ចោតនោះគាត់បាក់ស្បាតំពីសង្គ្រាមនិងអំពើប្រល័យពូជសាសន៍ខ្មែរក្រហមកាលណាគាត់លឺស្នូកំជ្រួចភោផាំងផ្ទុះទៅថ្ងៃបុណ្យបារាំង 14 ជួយគាត់រត់ពួនចូលក្រោមក្រែជានិច្ចប៉ុន្តែបែរជាហ៊ានកាប់ប្រពន្ធនិងកូនប្រុស La séance d'arbitrage princier était largement diffusée à la radio. J'avoue que j'avais les oreilles collées au poste. Je n'avais ni Xbox, ni Game Boy, ni PlayStation, parce qu'il n'existait pas encore, mais j'avais mon feuilleton radiophonique, à savoir la chronique judiciaire du prince, comme distraction. ខ្ញុំពំដឹងថាជនជាប់ចោតជាតិអាស៊ីដែលមកឃើញចៅក្រមបារាំងជាតិអាស៊ីដែរនោះមិនដឹងថាពួកគាត់មានអារម្មណ៍យ៉ាងណាទេរីឯខ្លួនខ្ញុំផ្ទាល់វិញគ្មានអារម្មណ៍អ្វីប្លែកអំពីចម្ងល់ថាហេតុដូចម្តេចបានជាជនដែលបានឆ្លងវាលពិឃាតខ្មែរក្រហមខ្លាយទៅជាមនុស្សខូចខើយ៉ាងដូចនេះបាទ Des grands procès. En France, nous nous rappelons de l'affaire Barbie jugée à Lyon en 1993. Au Cambodge, c'est le tribunal Khmer Rouge, le tribunal
payer les gens venus des provinces pour assister au procès, pauvreté et nécessité oblige. Kmiente samki pipra kansa, kronka karkadai, tubat ei pisat kmayung, letha yulnyit kvichbabnu, kutram trailona, chakram pumachu ringmul etoki sampait bante. Une autre forme du procès est le huis clos. Aucune publicité n'est permise, aucun journaliste, aucune personne étrangère au procès n'est admise dans la salle d'audience. Il s'agit le plus souvent des affaires de viol des mineurs, c'est pour préserver l'anonymat des jeunes victimes qui peuvent être impressionnées, voire lésées par la présence du public. Projection barang qui tout à l'heure, le staban tolaka des protéger boke, n'en te l'eau chakrom, des chaux, le pleu kondal at l'oumien. Au fond, la loi ne demande pas au juge de rassembler toutes les preuves et d'entendre tous les témoins. Elle ne lui demande qu'une chose, a-t-il l'intime conviction? La conviction sur la culpabilité ou l'innocence du prévenu ou de l'accusé. Bapisat mutiet ne klong karnei boroh sentiet kmai mene, de kwa lengong klai klong plechbap neng salutor, prom teang cha cheh reng kebal, doi de pi kmai yeng tamunuh muncheralom neng ke. Au fond encore, le tribunal doit rendre une décision qui n'est jamais du 50-50. Soit la personne est coupable, soit elle ne l'est pas. Quant au partage de la responsabilité entre le coupable et la victime, s'il est avéré, on en tient compte au moment de fixer le montant des dommages et intérêts. Un peu de question qui obtient, bon, comme un compte pro de 1100 rip à pipipi et d'un comme Israël, bon, quoi. Nien de 1100 pratana, bat 8000 Il est heureux de nos jours que les épreuves de feu ou le serment des scissoirs ne sont plus admis dans nos palais de justice. Autrement dit, on ne tient compte que des faits concrets appelés le faisceau d'indices concordantes de l'innocence ou de culpabilité. Chun-chop-chop ni yé-tha, kwaad, at-cham-bat-min me-te-vi ka-pi-e-kwa-te, plim-nuh. Kwaad kwa-dok-yok prak-puk-te-rup mui-ong kumpuh mui-cham-am chanh-pi-ho-pal, chi poh-tang tha kwa-ti-manu, at-hang-sa. Pi-cha-luk-tha, cheh o-ke-kaut, chaut o-ke-anat, pon-tai, chun-chop-chop ni, chi-manu, chaut thu o-ke-kadang-kro-hai. Tout est important dans notre façon de rendre justice. Le fond vaut autant que la forme. C'est pour cela que certains procès ne peuvent avoir lieu pour vice de forme. Par exemple, le dépassement du délai de présence au commissariat, appelé délai de la garde à vue limité à 24 heures, délai susceptible d'être prolongé une fois seulement pour les affaires courantes. Quant à moi, je ne devrais pas dépasser 8 minutes de chronique, mais RFI Bonchi est tolérante, il est donc temps de vous dire au revoir et à bientôt. Chakram tenke nung khnyom, ko mien ka tdaw krahai bantik dae, chompuh munuh lengung kebal reng menek ni. Khnyom ko nuk tdaw ka promin rebuh jidon, dae tha achip chi chakram, chi achip kedaw krahai, ku wipet perkot men. ខ្ញុំសូមអរគុណប្រិយមិត្តអ្នកស្ដាប់ដែលមានការសម្ដោះខន្តីមិនក្តៅក្រហាយចំពោះខ្ញុំដែលអាចនិយាយខំឆ្គងក្នុងប្រតិបត្តិថ្ងៃនេះសូមជម្រាបលា